េពធីតាពិតជារាប់ស្អាតមែនទេវតាចេះតែបញ្ជូលខ្ញុំហើយខ្ញុំមិនបានបញ្ជូលទេគឺខ្ញុំនិយាយការពិតទេពធីតាអូយដឹងស្អីទេទេវតាខ្ញុំអៀនណាស់ទេវតាកុំរវល់តែសរសើរខ្ញុំទេវតាត្រូវតែចាំនៅទួលនីតិរបស់ខ្លួនដែលត្រូវថែរក្សាព្រៃឈើនិងប្រាសាទនៅទីនេះខ្ញុំដឹងហើយទេពធីតាតែខ្ញុំឃើញទេពធីតារំស្អាតទើបសរសើរទៅអញ្ចឹងក៏អញ្ចឹងចុះអ្នកមីងស្គាល់ផ្លូវណាទៅប្រាសាទទេណែក្មួយអស់នេះណាមីងខំរកមិនថាមីងលួចអស់មួយឯងទៅណាណាស្គីខ្ញុំថាផ្លូវណាទៅប្រាសាទខ្ញុំមិនដាស្រារេខ្ញុំពាក់អាវតាមីងខូចហើយសង្ស័យតែពីរអ្នកម៉ែកូនទេមើលទៅឯក៏ដូចគ្នាម្លេងហើយដល់ពេលអញ្ចឹងដឹងធ្វើម៉េចទេវ៉ៃឥឡូវនេះធ្វើយ៉ាងម៉េចទៅពួកយើងអូយើងមានវិធីវិធីអីទៅចាំមើលយើងណែអូផ្លូវទៅផ្សារឯក្មួយមិញអត់ស្គាល់ទេអូយគាត់អត់ស្គាល់ទេអញ្ចឹងពួកយើងមានតែដើររកខ្លួនឯងអញ្ចឹងក៏បានដែរអញ្ចឹងខ្ញុំទៅហើយមីងអេក្មួយមកវិញអូគាត់មកហើយគាត់មកហើយមីងផ្លូវទៅផ្សារទៅតាមផ្លូវណាអូមីងផ្លូវទៅផ្សារទៅតាមផ្លូវណាមីងចង់ប្រាប់ខ្លួនឯងថាអវ័យគុណមីងនេះហាក៏អត់ស្គាល់ផ្លូវដែរអូអាប្រខំមិនចង់បាក់កតោះទៅរកខ្លួនឯងតោះញ៉ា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 អូយហត់ដល់នេះយើងក៏ហត់ដែរហត់មិនសំខាន់តែយើងឃ្លានណានេះយើងក៏ឃ្លានដែរអឺបើឃ្លានពួកឯងហូបអីទៅហើយមានអីហូបយើងគ្មានយកអីជាប់ខ្លួនផងខ្ញុំក៏អត់ដែរងាប់ហាកតាប់ម្នាក់មួយម្នាក់មួយគ្មានអីជាប់ខ្លួនហើយក្នុងកបបនឹងឯងមានស្អីគេនេះមានអានេះឆៃអានឹងទៅបើយើងឆៃកើតយើងឆៃហើយតែនេះវាឆៃមិនកើតអឺយើងដឹងថាឯងនឹងយកនំមកច្រើនអញ្ចឹងយកមកចែកគ្នាមកមិត្តភ័ក្តិរបស់គេអញ្ចឹងឆ្ងាញ់ណាណោះអូមានរបស់ឆ្ងាញ់ទៀតហើយហើយក្នុងកតាបមានអីនាងនេះគឺជាបាយក្តាំងថៃ Dragon វ៉ាវបាយក្តាំងថៃ Dragon ហើយបាយក្តាំងមានប្រមាណរសជាតិចន្ទុលបាយក្តាំងថៃ Dragon មាន3រសជាតិរសជាតិក្តាមរសជាតិសាច់មាន់មកទេនិងរសជាតិសាច់ជ្រូកអូយមើលតើតំណងគ្រប់រសជាតិយើងសុំញ៉ាំដែរមកអូយើងក៏សុំញ៉ាំដែរហើយយើងមានតែចិត្តអាក្រក់អីណែឆ្ងាញ់បាយក្តាំងថៃ Dragon គឺឆ្ងាញ់អញ្ចឹងហើយបាយក្តាំងថៃ Dragon នេះទៅរត់ទិញណាចន្ទុលមែនហើយបាយក្តាំងថៃ Dragon នេះហាកន្លែងណាក៏មានលក់ដែរជាពិសេសនៅតាមម៉ាតនិងដេប៉ូចែកចាយនានាទូទាំងប្រទេសហើយបើសិនជាបងប្អូនចង់ទិញបាយក្តាំងថៃ Dragon យុទ្ធបោះដុំលក់រាយសូមជាតងតាមលេខទូរស័ព្ទខាងលើនេះឆ្ងាញ់នឹងលឹកដៃអឺហើយពួក
ឯងចាំនឹងហើយណាយើងសុំតបជើងតូចមកផ្លែណាយើងភ្ញាក់តាផងសឹកលឹមឯងចាំនឹងហើយយើងទៅរកថតរុកនៅឡែងនោះផ្លែតអឺអឺមកវិញហើយមិនក៏យូរម្លេះយើងតម្រាំរកបន្ទប់ទឹកឃើញនឹងណាហើយណាសុកលឹមអូនៅខាងនោះហេមិនបាច់មើលមុខយើងទេយើងអត់បានយកទេយើងអត់បានចោតឯងទេតែយើងបាត់បាយក្តាំងពីកញ្ចក់មិនដឹងជាអ្នកណាអ្នកយកទេណោះអូយើងនឹកឃើញហើយមានតែសុកលីអ្នកយកអឺសង្ស័យមែនដឹងតោះទៅរកលឿនអូក៏មិនខខខហ៎សុកលីអាយខ្ញុំអត់បានលួចទេគេចាប់បានប៉ុណ្្នឹងហើយនៅនេះនឹងសល់មកកញ្ចក់ដែរខ្ញុំនិយាយមែនខ្ញុំមិនបានលួចទេខ្ញុំរើបានតើរើបានក្នុងកតាបយើងនឹងមែនហ្នឹងហើយអូធ្វើម៉េចបបាយក្តាំងនឹងវាឆ្ងាញ់ពេកទោះបីជាឆ្ងាញ់យ៉ាងណាក៏ដោយក៏មិនត្រូវលួចរបស់គេដែរមែនហើយកុំទលាស់ខ្លួនលួចរបស់គេបើចង់ញ៉ាំសុំយើងទៅយ៉ាងឲ្យហើយឲ្យខ្ញុំសុំតោមិត្តភ័ក្តិខ្ញុំលែងធ្វើអញ្ចឹងហើយណាណាណាជប់ខាងតើចាំយើងនិយាយរឿងនិទានតាក់ទងពីប្រាសាទឲ្យស្ដាប់ហាអញដឹងពីប្រវត្តិរឿងនិទានតាក់ទងពីប្រាសាទដែរអូយនិយាយឡើងមកឆ្ងាញ់ដឹងខ្ទេចអឺបើដឹងចាំនិទានរឿងប្រាប់ពួកយើងផងអឺមែនហើយយើងក៏ចង់ស្ដាប់ដែរ No problem ទេវតាយើងចិត្តបានស្ដាប់រឿងនិទានតាក់ទងនឹងប្រាសាទហើយមែនហើយទេវតានិយាយនឹងនិទានឲ្យពួកយើងស្ដាប់មកដេកសមុខធ្វើបង្ើយអូមែនហើយគួរឲ្យខឹងយ៉ាប់បានមនុស្សនិយាយបាតដៃខ្នងដៃអូបើវាដេកហើយយើងទៅរកកន្លែងនេះដែរតោះតោះយីទេវតាក្មេងនេះថានិទានរឿងឲ្យស្ដាប់ឥឡូវបែរជាដេកលក់ទៅវិញមែនហើយទេវតាក្មេងនេះនិយាយមិនគោរពពាក្យសច្ចៈសោះអញ្ចឹងធ្វើយ៉ាងម៉េចទៅទេវតាគួរតែបដៅវាឲ្យស្គាល់ដៃម្ដងខ្ញុំមិនបានកុហកទេខ្ញុំក៏ចង់ដែរខ្ញុំក៏បានដែរ
គឺនាងកាទឿនោះមែននាងអញខ្លាមែនលើកទី1លួចនំយើងស៊ីមែនហើយលើកទី2ថានិយាយរឿងនេះទៀតឲ្យយើងស្ដាប់តែនាងអញមិននិយាយសោះយើងដឹងក៏ហើយអូយលោកពូអើយចង់ធ្វើបាបអីធ្វើបាបនាងនេះទៅខ្ញុំអត់ដឹងអីទេខ្ញុំក៏ដឹងអីដែរលើកនេះយើងលើកទោសឲ្យពូអញទៅចោះតែកុំឲ្យមានលើកក្រោយឲ្យសោះអូយអរគុណច្រើនហើយលោកពូដែលលើកលែងទោសឲ្យពួកខ្ញុំអឺតែជាការពិន័យពូឯងត្រូវសែនបាយក្តាំងថៃ Dragon ឲ្យយើងឆៃ No problem ហើយយកទៅសែននៅកន្លែងណាទៅលោកពូគឺនៅក្រោមដើមឈើធំផ្លូវចូលប្រាសាទចាចំពោះខ្ញុំសែនឲ្យគិតគិតទៅសំណាងហើយដែលនៅសល់មកកញ្ចប់បើនឹងនេះឆៃអស់គាត់ជារឿងធំមិនខានតោះបញ្ញត្តិយកទៅសែនឲ្យគេតោះសូមម្ចាស់ទាំងម្ចាស់ដីអញ្ជើញសែបសោយតោះពួកយើងទៅវិញបាយក្តាំងថៃដារ៉ាកនេះឆ្ងាញ់មែនទែនអញ្ចឹងតើបានជាមនុស្សចូលចិត្តញ៉ាំមែនហើយទេធីតាចាំមើលណាទេធីតាខ្ញុំនឹងទៅបញ្ចុលសក់ខ្វិចក្មេងឲ្យសែនបាយក្តាំងឲ្យយើងទៀតទេវតាសម័យនេះទៅហើយចាំបាច់សែនអីទៀតបើចង់បានបាយក្តាំងថៃដារ៉ាកណាសូមតេតតមកលេខទូរស័ព្ទខាងលើនេះរបស់ក្រុមហ៊ុន TSA Food បាយក្តាំងថៃ Dragon មាន3រសជាតិរសជាតិសាច់ជ្រូករសជាតិក្តាមនិងរសជាតិសាច់មាន់មកទេបាយក្តាំងថៃ Dragon ផលិតឡើងមានអនាម័យខ្ពស់និងរសជាតិឆ្ងាញ់ឆ្ងាញ់បាយក្តាំងថៃ Dragon មិនប្រើសារធាតុពណ៌និងក្លិនបាយក្តាំងថៃ Dragon ស្រួយឆ្ងាញ់គ្រប់រសជាតិញ៉ាំហើយជក់មាត់សម្រាប់បងប្អូនដែលចង់ជាវដំរីរាយសូមជាតងតាមលេខទូរស័ព្ទខាងលើនេះ